ដើម្បីបាញ់តាហ៊ុនសែនមួយព្រោះអីគាត់បាញ់នៅសម្ដីគាត់មកឈឺឈឺវិញ្ញាណនេះគាត់ប្រជុំហើយគាត់ថាអាមេរិកយុរ៉ុបក៏ដោយឬក៏ជប៉ុនក៏ដោយសុំចរចាជាមួយគាត់គាត់យល់លេះអារបៀបដុតទីងម៉ងដុតទីងម៉ងហីបន្ទាប់មកគាត់ថាព្រលឹងគាត់នៅទីងម៉ងគាត់ម្នាក់ហំនេះដុតទៅបន្ទាប់មកទៀតព្រលឹងនៅនេះគឺតានឹងមានលេះរហូតអញ្ចឹងគាត់ថាគ្មានអ្នកណាមួយអាចចាន់ក្បាលហ៊ុនសែនបានទេខ្ញុំដឹងតើអ្នកណាអាចចាន់ក្បាលតែឯងបានគឺខ្ញុំដឹងគឺមានចិនទៅនឹងយួនទេដែលអាចចាន់ក្បាលតែឯងបានអាចនោមបាញ់ដាក់លើតែឯងហើយអាចជុះអាចដាក់លើក្បាលតែឯងបានទៀតយល់ទេតាអតាឈួតហ៊ុនសែនឬក៏ខ្ញុំក៏បានដែរខ្ញុំបាញ់តែឯងខ្ញុំអាចចាន់តែឯងបានអូខេអតាឈួតហើយមករយៈនេះយើងឃើញហើយគឺគាត់ទៅដូចចិត្តចូលឆ្នាំខ្មែរឲ្យឃើញគាត់រាំវងឲ្យកុំក្រុមកម្មកម្នាក់ម្នាក់គឺសបាយនឹងតានឹងណាអញ្ចឹងហើយមនុស្សខ្មែរឲ្យតាឃីបល្ងងអញ្ចឹងចោះគឺដើរធ្វើខ្ញុំគេរហូតអញ្ចឹងបើថាអ្នកណាគេចេះអ្នកចេះមួយចំនួនគឺគេមិនគ្រប់គ្រងគាត់ទេគេដកខ្លួនចេញព្រោះគេគិតថាគាត់នឹងល្ងងមកអប់រំគេចេះគេទៅស្ដាប់គាត់ហើយឲ្យអ្នកចេះខ្លះណាមួយចំនួនយកមនុស្សដែលល្ងងដោយតាសែនេះមកបជាក្បាលយកចំពោះខ្ញុំចេះដូចសូនតលោកពូសូនារ៉ូអីគាត់ចេះនឹងអ្នកផ្សេងផ្សេងទៀតគេចេះគេដកខ្លួនចេញហើយសម្រាប់អ្នកខ្លះណាខ្លួនយើងចេះហើយសុកចិត្តឲ្យតាសែនមានលុយបជាក្បាលមកឲ្យតាមអានឹងមិនហើយចេះទេយល់នៅហើយមួយរយៈនេះយើងឃើញហើយក្រុមតាសែនគាត់បានឲ្យដកទូរស័ព្ទពីមេឃសវណ្ណរាទៅពីក្នុងគុកមានអ្នកគុកឲ្យខ្ញុំដឹងតើអ្នកណាគេអ្នកបង្កើតទូរស័ព្ទឲ្យមេឃសវណ្ណរាតាសែនឯងចង់ដឹងអត់មុននឹងខ្ញុំបកស្រាយនឹងរឿងមេឃសវណ្ណរាដែលចាប់គុកនឹងក៏ដោយសារមេឃសវណ្ណរាផ្សាយវិសុខ្មែរប៉ោះពីរឿងយួនពេកឃើញឯងយួនវាចាប់ដាក់គុកចឹងឲ្យតែឯងបជាដាក់គុកចឹងគាត់ស្រឡាញ់ខ្មែរបានគាត់ស្រឡាញ់ជាតិបានគាត់ទៅជួយខ្មែរប្រទីបំផុតហើយតែឯងនឹងយកខ្មែរដាក់គុកនឹងឯងហើយដល់ពេលរួចហើយយើងដឹងឯងរយៈនឹងយើងឃើញឯងអើលោកហ៊ុនម៉ាណែតកូនតែឯងកូនទេវតាតែឯងហ្នឹងមកបង្កើតរឿងនៅអាមេរិកយល់ហើយបង្កើតរឿងអាមេរិកហើយវាយតបគ្នារួចហើយប្តឹងផ្ដាល់គ្នាមរយៈហ្នឹងយើងឃើញហើយពលរដ្ឋមានប្រពន្ធមេឃសវណ្ណរាអត់មានប្តឹងទៀតទេតាមតែខ្ញុំការសង្ស័យរបស់ខ្ញុំខ្ញុំគិតថាហ៊ុនម៉ាណែតយកលុយមកបិទមាត់នឹងប្រពន្ធមេឃសវណ្ណរាហើយបន្តមកទៀតខ្ញុំគិតថាហ៊ុនម៉ាណែតនឹងទិញទូរស័ព្ទឬក៏ធ្វើអ្វីឲ្យអ្នកយាមគុកនឹងឲ្យមើលខុសត្រូវមេសវណ្ណរាតាមយល់ព្រមគ្នារបស់ប្រពន្ធមេសវណ្ណរាយើងឃើញរយៈនេះប្រពន្ធមេសវណ្ណរាអត់មានគ្រឿងប្តឹងផ្ដាល់ទេស្ងាត់តែជ្រាបតាមពលរដ្ឋក្រៅស្ងាត់តែជ្រាបដោយចៅលួចសេះអញ្ចឹងប្រកាសជាសួរលុយអីមួយតាមនៃការខ្ញុំសង្ស័យហើយទូរស័ព្ទនឹងគឺកូនតឯងហ្នឹងឯងឲ្យ 100% មកខ្ញុំគិតថាអញ្ចឹងព្រោះពលរដ្ឋមេសវណ្ណរានេះប្រពន្ធមេសវណ្ណរាស្ងាត់មែនអានេះតាមដែលខ្ញុំគិតថាតែឯងគិតថាឯណាដែរវាគ្មានណាក្រៅពីកូនតែឯងយល់លុយមកបបិតមាត់គេយើងអញ្ចឹងហើយបាទខ្ញុំថាលុយអាចយល់លុយទិញខ្មោចកិនម្សៅបាននេះហើយសម័យតែឯងអញ្ចឹងណាឥឡូវហើយមួយទៀតបងប្អូនខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសខ្ញុំចង់ឲ្យប្រាប់បងប្អូនខ្មែរនៅក្នុងប្រទេសក្រៅប្រទេសថាបើអាចជេរគាត់បានជេរតសែនណាងើបឡើងជេរនាំគ្នាប្រស្រោះគ្នាឡើងងើបឡើងជេរតសែននៅហេតុអីបានខ្ញុំនិយាយចឹងព្រោះគាត់យើងគិតថាចេះគាត់កើតជំងឺមហារីកលំពេង 92% គឺស្លាប់
ហើយ 8% រស់នឹងគឺបានយ៉ាងច្រើន5ឆ្នាំអីទេអញ្ចឹងយើងធ្វើយ៉ាងណាគិតជេរគាត់ទៅងើបឡើងជេរងើបឡើងជេរប្រកាសក្រោកឡើងគាត់អត់មានរឿងអភិវឌ្ឍប្រទេសជាតិអីឲ្យជឿនលឿនឬក៏ស្អីក្រៅពីងើបឡើងចាប់ឲ្យអ្នកនេះចាប់អ្នកនោះចាប់ដាក់គុកឬក៏ស្អីអញ្ចឹងហើយគាត់វក់នឹង Facebook មែនទែនអញ្ចឹងយើងងើបឡើងជេរជេរហើយដល់ពេលកណ្ដាលយើងជេរទៅគាត់បានលឺទៅឈាមគាត់រត់ប្រច្រាស់យូរទៅឆាប់ងាប់ហើយអាហ្នឹងតាមយោបល់នឹងកំណត់ខ្ញុំអញ្ចឹងបើថាបងប្អូនគិតជេរបន្តទៀតអ្នកក្នុងស្រុកមានហ៊ានធ្វើអ្នកក្រៅប្រទេសអូស្ត្រាលីថៃឡែនឬក៏ក្រៅប្រទេសកូរ៉េអាមេរិកយុរ៉ុបក៏ដោយគិតជេរតាហ្នឹងទៅគង់គាត់ស្លាប់ទេយល់ទេរឿងចំណុចរឿងហ្នឹងហើយមួយទៀតឥឡូវយើងឃើញហើយនិស្សិតសាលាមួយខែពីរទៀតជាប់មកហើយហើយជាប់មកហើយទទួលសញ្ញាបត្រពីហ៊ុនសែនមកហ្នឹងប្រងព្រាបទៅព្រោះសញ្ញាបត្រហ៊ុនសែនយើងឃើញសញ្ញាបត្រគាត់សត្វទៅឲ្យសញ្ញាបត្រម្នាក់អខ្ញុំមិនដឹងថាអមិនអីចាំមើលចេញមករកការងារធ្វើបានអត់ក្រៅពីទៅយកប្តីកូរ៉េឬក៏ទៅសម្ដេចគាត់បញ្ជូនទៅម៉ាឡេស៊ីអញ្ចឹងទេខ្លាណាហ្នឹងភៀសខ្លួនទៅនៅថៃទៅហើយគេចាប់មកវិញអញ្ចឹងទៅហ្នឹងហើយសម្ដេចដែលជោហ៊ុនសែនដែលមិនដឹងជាគាត់បានសញ្ញាបត្រពីណាដែរឡើងសញ្ញាបត្រហ្នឹងចំពោះខ្ញុំវាខ្ញុំមិនទៅចង់ថតជាមួយអាតាហ្នឹងហើយបើខ្ញុំទទួលសញ្ញាបត្រពីអាតាហ្នឹងខ្ញុំដុតចោលហ្មងបើសញ្ញាបត្រគ្រូបរៀនឲ្យឯងដែលខ្ញុំប្រឡងបានពីសមត្ថភាពខ្ញុំយកប៉ុន្តែអាតាសែនហុចឲ្យវាខ្ញុំខ្ពើមនឹងមើលហ្នឹងសញ្ញាបត្រចឹងអីបាទអញ្ចឹងសូមឲ្យបងប្អូននៅខ្មែរក្នុងប្រទេសនិងក្រៅប្រទេសជួយ share និងជួយ like ព័ត៌មានខ្ញុំមួយនេះវីដេអូឃ្លីបខ្ញុំបាញ់តសែនមួយនេះសូមបញ្ជូនទៅដល់គាត់បាទហើយប្រទេសខ្មែរលោកខ្លះណាសួរថាអូអតិខ្ញុំខានបានតលេងស្រុកខ្មែរខ្ញុំអត់ខ្វល់ទេរឿងស្រុកខ្មែរខ្ញុំមិនចង់តលេងទេបើសិនជាអាតាសែននៅរស់ឡើយខ្ញុំអត់ចង់តលេងទេគឺខ្ញុំឆ្អែតនឹងរឿងស្រុកខ្មែរអ្នកខ្លះណាគេមិនចង់ទៅជន់ស្រុកខ្មែរផងសុខចិត្តជីយន្តហោះតលេងថៃតលេងឡាវគេមិនទៅទេស្រុកខ្មែរព្រោះគេឃើញអាភិបអយុធធម៌នៅក្នុងស្រុកហ្នឹងវារញ៉េរញ៉ៃពេក